1ភាគ2 1 គឺស៊ីគូយ៉ាង អានោះ3លើ2ជួយមើលលើក្តារខៀននៅលើក្តារខៀន2ចុចចុចហា switch ហ្នឹង switch និពន្ធត្រូវអត់ ដៃហើយល្មមណា switch និពន្ធហ្នឹងចឹងហ៎យើង switch និពន្ធសម្បី បាទលោកគ្រូ switch និពន្ធអាហ្នឹង បាទលោកគ្រូ switch និពន្ធ អញ្ចឹងតួទី1វាតាំងដោយដករវេ1 អុយ1ស្មើ1លើ2 មិនអុយទេ អា W 1លើ W ក៏បានដែរហើយដល់ពេល អុយ2ស្មើ អុយ 1 ដករវេ2ស្មើនឹង1ចុះតោះគ្នាដកមកនាំឲ្យ D D ស្មើដូច W 1 ដករវេ2 2ដកដូច W 1 ដករវេ1ស្មើ1ដកកន្លះ 1លើ2 ស្មើ1លើ 1លើ 2យល់ទេហើយបន្តមករូបមន្តវាដូរអញ្ចឹងដែររូបមន្តអានេះប្របាក់ជាងគេគិតលេខទេខ្លាចអ្នកគ្នាច្រឡំណាអញ្ចឹងដករវេ n ដូរទៅជាដករវេ1បូកនឹង n ដក1គុណនឹង d ឥឡូវយើងសេថានោះយើងទាញបានដករវេ n ស្មើដករវេ1ប៉ុន្មាន1លើ2តោះសមមើលទាំងអស់គ្នាបូកនឹង n ដក1អានេះមាននេះអត់មានដកអត់អត់មានដកទេបើអត់ដកទេជំនួសធម្មតាមកមិនដាក់វងកញ្ចក់ឯណា បាទ ហើយអា1លើ2នេះគុណទៅត្រឹមនេះទេនេះគុណពីស្ដាំទៅឆ្វេងគុណទៅត្រឹមនេះទេតែនេះទុកមិនដែរឡា បាទ ស្មើ1ភាគ2 បូក បូកជាមួយនឹង1ភាគ 2n 1ពី2 ដោយសារនេះគុណម្នាក់អញ្ចឹងណានេះយកនេះគុណនេះកន្លះគុណនឹង n បានកន្លះ n ហើយអានេះគុណគ្នាបានដក1ភាគ2អានេះអស់អត់ អស់ អស់អញ្ចឹងស្មើ1ភាគ2 n ឬក៏ស្មើនឹង n លើ2អាពពួកអញ្ចឹងគេយកអានេះគុណនេះហើយចែកអភិបាលតោះអញ្ចឹងដូចនេះដូចនេះ ហាក់គ្រូ ដកដវេ n ស្មើ n លើ2 គ្រូអត់តដល់កន្លែងមិនគ្រូចេញ n ស្មើដក2 ឯណាឯណា អាកន្លែង n ស្មើ n លើ2 នេះមែននេះមានន័យថាអា1ភាគ2 n នេះណាយើងអាចសរសេរចេះបានដោយសារតែអាហ្នឹងយើងអាចយក n នេះគុណ1 n គុណ1 1 n បាទ1 n តោះណា តែបើសរសេរអញ្ចេះសរសេរដូចអាមុខអាហ្នឹងស្រួលយើងរកមេគុណស្រួលណាបើសរសេរអញ្ចេះយើងពិបាករកមេគុណតោះនេះអញ្ចឹងពីរហ្នឹងសរសេរមួយណាក៏បានដែរ។